ោកគ្រូភ្លេងសូមលោកគ្រូភ្លេងសូមបាត់ផាត់ពពកសូមជើញមកប៉ាអើប្អូនកូនកលាស់កូនកំមុំសូមបួងសួងក្នុងចិត្តប្អូនថ្ងៃនេះថ្ងៃប្អូនចូលរោងជ័យគាត់ពីក្នុងចេញមកក្រៅចាំតឡងមកเธอ
ลูกปานมาเลิกได้สัมเปียเรียปนำยมส้มถือกรรมพิธีบวงสวงโดยต่อตือรองตนะจิโยสุขาลีพุทธสาธุเมียนใจจิโยสุขาลีพุทธสาธุเมียนใจจิโยสุขาลีพุทธสาธุเมียนใจเนโมตัสสะภะคะวะตะอะระตะสัมมาสัมพุทธัสสะนะโมตัสสะภะคะวะตะอะระตะสัมมาสัมพุทธัสสะนะโมตัสสะภะคะวะตะอะระตะสัมมาสัมพุทธัสสะบพุทธเอ๋ยริจริยสมสานថ្ងៃនេះថ្ងៃជាវិលាបានជួបជុំសណ្ដានទាំងប្រុសស្រីមានរៀបលឺការអាហាចំណីសូមអញ្ជើញទេវតាឆ្នាំចាស់ទេវតាឆ្នាំថ្មីសូមអញ្ជើញមកសែកសោយក្រយាអាហារបូជាកូនចៅបានរៀបដង្វាយត្បាត់ថ្វាយមានទាំងទៀន5ធូប5រៀបតាមចំណាំមានទាំងខាន់5មានទាំងបាយសីល្អស្រស់គ្រប់ថ្នាក់គ្រប់ជាន់បាយសីបាក់ឆាម3ថ្នាក់5ថ្នាក់7ថ្នាក់រៀបចំថ្វាត់ថ្វាយសូមអញ្ជើញមកសែផ្សាយក្រយាអាហារបូជានេះហើយកូនចៅបានរៀបដង្វាយមានផល្លានិផលផ្លែឈើទុំចាស់ជ័យរណេះរណាស់ដាក់លើអាសនៈជ័យមានទាំងនំសមនំគមនំបត់មានទាំងជានំឡើងជាគ្រឿងប្របីស្រុកដំឡូងដងត្រាវបេគួកការ៉ុតសែថាវពោតសពោតក្រហមសណ្តែកសសណ្តែកក្រហមក្បាលជ្រូកមាន់ស្ងោរបាយស្ពកឆ្វេងស្ដាំរៀបតាមចំណាំមានហឹបថងរងឆ្វេងស្ដាំមានស្លាពាន់មលូពាន់ស្លាស្មាត់មលូស្មាត់រៀបថ្វាយដល់ស្ដេចក្រុងបលីនាងហ៊ីងប្រធរនីម្ចាស់ទឹកម្ចាស់ដីសមិនជើញមកខ្សែខ្សោយក្រយាអាហារបូជា